កាលពីថ្ងៃទី2ខែធ្នូឆ្នាំ2012សាលាអន្តរជាតិ ALA បានប្រារព្ធពិធីសម្ដែងសម្ដាលប្រគល់វិញ្ញាបនបត្រនិងរង្វាន់ដល់សិស្សឆ្នើមចំនួន50នាក់ដែលបានបញ្ចប់វគ្គសិក្សាភាសាអង់គ្លេសក្នុងដំណាច់ឆ្នាំ2011-2012 នេះដោយមានការអញ្ជើញចូលរួមពីសំណាក់លោកនងវុធានាយកសាលាអន្តរជាតិ ALA និងលោកកុយផលតំណាងមន្ទីរអប់រំយុវជននិងកីឡាខេត្តព្រមទាំងមានការចូលរួមពីភ្ញៀវជាតិនិងអន្តរជាតិមេដាបេដាអាណាព្យាបាលសិស្សនិងសិស្សានុសិស្សសរុបចំនួន270នាក់ចូលរួមផងដែរក្នុងពិធីនេះលោកកុយផលតំណាងមន្ទីរអប់រំយុវជននិងកីឡាខេត្តបានគូសបញ្ជាក់ថាសាលាអន្តរជាតិ ALA បានដំណើរការស្របតាមគោលនយោបាយរបស់ក្រសួងអប់រំយុវជននិងកីឡាប្រកបដោយគុណភាពទាំងការបំពាក់សម្ភារៈបរិក្ខារកម្មវិធីបង្រៀនបរិស្ថាននិងបន្ទប់សិក្សាធំទូលាយមានស្តង់ដារបច្ចេកទេសត្រឹមត្រូវពិសេសការកំណត់ចំនួនសិស្សក្រោម20នាក់ក្នុងមួយថ្នាក់ដែលកត្តានាំឲ្យគុណភាពរបស់សាលាកាន់តែល្អប្រសើរឡើងលោកកុយផលបានលើកឡើងផងដែរថាសាលាអន្តរជាតិ ALA មានកិច្ចសហប្រតិបត្តិការល្អជាមួយនឹងមន្ទីរអប់រំការផ្ដល់របាយការណ៍និងការផ្ដល់ភារកិច្ចសហប្រតិបត្តិការធ្វើអធិការកិច្ចការងារអប់រំនៅសាលានេះផងដែរជាពិសេសទៅទៀតនោះគឺសាលាបានផ្ដល់អាហារូបករណ៍យ៉ាងច្រើនដល់សិស្សក្រីក្រនិងសិស្សពូកែនិងសិស្សប្រឹងប្រែងមករៀនទៀងទាត់នេះជាកាយវិការនៃការវិភាគទានដ៏ថ្លៃថ្លាក្នុងការចូលរួមរំលែកបន្ទុករបស់រាជរដ្ឋាភិបាលកម្ពុជាលើការអភិវឌ្ឍធនធានមនុស្សសម្ដៅកែលម្អគុណភាពអប់រំដែលជាកត្តាចម្បងក្នុងការប្រកួតប្រជែងទីផ្សារការងារនៅពេលដែលកម្ពុជាកំពុងត្រៀមខ្លួនសមាហរណកម្មក្នុងសហគមន៍អាស៊ានក្នុងឆ្នាំ2015ខាងមុខនេះតាមរបាយការណ៍របស់សាលាអន្តរជាតិដែលបានអានក្នុងឱកាសនោះដែរបានឲ្យដឹងថាសាលាមានកម្មវិធីសម្បូរបែបដូចជាកម្មវិធីសិក្សាភាសាអង់គ្លេសកម្មវិធីទស្សនកិច្ចសិក្សាលើកម្មវិធីសិក្សាវប្បធម៌និងបេតិកភណ្ឌក្រោមកិច្ចសហប្រតិបត្តិការរបស់មន្ទីរអប់រំនិងការសម្រួលសម្របសម្រួលរបស់មគ្គុទ្ទេសក៍បុរាណវិទូមកពីអាញាធិបតេយ្យអប្សរាជាមួយគ្នានេះដែរសាលាក៏បានបញ្ចូលកម្មវិធីអប់រំសិលធម៌ទៅលើបងប្អូនកុមារឲ្យចេះស្រឡាញ់ចេះរាប់អានគ្នានិងចេះអធ្យាស្រ័យគ្នាទៅវិញទៅមកនិងបណ្ដុះស្មារតីកុមារស្រឡាញ់ការសិក្សានិងកម្មវិធីអប់រំអនាម័យនិងសុខភាពការហូបស្អាតផឹកស្អាតនិងរស់នៅស្អាតជាស្ដែងគណៈពេលដែលមានការវាយលុកពីជំងឺ E71 សាលាបានយកចិត្តទុកដាក់ខ្ពស់ដោយឲ្យកុមារលាងសម្អាតដៃជាមួយនឹងសាប៊ូមុននឹងក្រោយពេលទទួលទានចំណីអាហារ